ក្រៅធ្វើកាយវិការមញិកមញោកីឡាករ kickboxing ថៃម្នាក់គឺត្រូវបានសាកពិនកីឡាហាវចោះធ្វឹកកិច្ចសន្យាមួយឲ្យបញ្ចប់ធ្វើករណីនេះបន្តបងប្អូនជាទីគោរពរាប់អានកីឡាករថៃដែលផ្នែក kickboxing នៅក្នុងពេលថ្មីថ្មីនេះនៅពេលដែលមកប្រកួតស៊ីហ្គេមនៅក្នុងប្រទេសកម្ពុជាបានធ្វើចរិតមញិកមញោ គួយចាប់អារម្មណ៍ដែលធ្វើដូចជាភេទទី3នៅក្នុងនោះផងដែរដែលបង្កឲ្យមានការចាប់អារម្មណ៍នឹងស ਾਇ ផ្អល់ពីងស្តូឌីយោហើយឡាននេះមូលហេតុនៃការធ្វើមញិកមញក់នេះគឺមិនសមជាកីឡាករទាល់តែសោះរហូតដល់ថ្នាក់សហព័ន្ធក៏ហៅមកធ្វើកិច្ចសន្យាឲ្យបញ្ឈប់ធ្វើអាចារ្យរិទ្ធមញិកមញក់ ប្រៀបបានដូចជាភេទទី3នេះជាបន្តននិងមិនត្រឹមតែប៉ុណ្ណោះក្រោយពេលដែលធ្វើកិច្ចសន្យាហើយកីឡាករខាងលើក៏បានសន្យានិងឈប់ធ្វើចរិតបែបនេះទៀតហើយនិងមិនត្រឹមតែប៉ុណ្ណោះទេករណីការធ្វើចរិតបែបនេះនឹងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់វិស័យកីឡាប្រដាល់ដោយចំណុចកម្ពស់ប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀត ពុកម៉ែបងប្អូនជាទីគោរពរាប់អានករណីកីឡាករថៃម្នាក់ដែលបានធ្វើចរិតមិនញ៉េះមិនញក់ដែលត្រូវបានគេស្គាល់ថាជាកូនសិស្សរបស់លោកប៊ូខាវនៅក្នុងពេលថ្មីថ្មីនេះទទួលរងក្នុងការរីកលន់យ៉ាងចាស់ដៃរហូតដល់ថ្នាក់គណៈកម្មការហៅមកធ្វើកិច្ចសន្យាជាបន្តឯឡើយនេះបើយោងទៅតាមការបញ្ជាក់ក្រៅពេលដែលធ្វើកិច្ចសន្យាហើយកីឡាករថៃរូបនេះ នឹងត្រូវបានជួបនៅបញ្ហាធំមួយចំនួនទៀតដែលត្រូវប្រជុំពីព្រោះថាมันចប់ត្រឹមនេះនោះទេរហូតមកដល់នៅពេលបច្ចុប្បន្ននេះនៅក្នុងពេលដែលការប្រកួតនៅលើកីឡាដែលមានរយៈចុងក្រោយកំពុងតែល្បីពេញបណ្ដាញសង្គមគឺកីឡាកកគីកបុកស៊ីងរបស់ថៃដែលកូនសិស្សរបស់លោកគ្រូប៊ូខែដែលបានចូលរួមប្រកួតនៅ សីកែមលើកទី32បានធ្វើមហាជននៅលើបណ្ដាញសង្គមផ្ទុះនៅការចាប់អារម្មណ៍ជាខ្លាំងដោយសារតែធ្វើកាយវិការគួរឲ្យស្រឡាញ់និងគួរឲ្យមិនចេះខ្មាសអៀននៅលើសង្វៀនបន្ទាប់ពីការប្រកួតឈ្នះជាមួយនឹងគូរបស់វៀតណាមនោះយ៉ាងណាមិញចិនម៉ៃ ដែលគ pues ឺជាកីឡាករខាងលើនេះបានទំលាយថាខ្លួននឹងបាយជាត្រូវបានខាងសាព្វ័ន kickboxing អាស៊ីហាមិនអោយបញ្ចេញកាយវិការអតចរិតមញិមញោរបស់ខ្លួននៅក្នុងការប្រកួតបែបនេះទីឡាយព្រមទាំងបានហើយចោះធ្វើកិច្ចសន្យាជាបន្ទាន់នឹងដែលមិនសាក់សំជือកីឡានៅក្នុងនោះផងដែរខាងសាព្វ័នកីឡា kickboxing គឺបានប្រាប់មូលហេតុថាខាងគូប្រកួត វៀតណាមនឹងមិនពេញចិត្តជាមួយនឹងក ਾਇ បិការនេះតើបានមកប្តឹងដល់សហព័ន្ធតែចេមីគឺបានឲ្យដឹងថាខ្លួននឹងបានទៅសួរនាំខាងវៀតណាមតាក់ទងជាមួយនឹងរឿងនេះដែរតែមើលទៅពួកគេនឹងមិនបានបញ្ចេញមកទេមិនពេញចិត្តដាក់មួយឡើយ ថែមទាំងសរសាអ្វីដែរការប្រកួតរបស់ខ្ញុំថែមទៀតយ៉ាងណាមេងខាងសាពាន់គីកបុកស៊ីងរបស់ថៃបានតេតតងតកាំងសាពាន់គីកបុកស៊ីងប្រចាំអាស៊ីថាបើសិនជាមិនអោយចេមៃប្រកួតនោះខ្លួននឹងមិនអោយកីឡាករថៃទាំងអស់ចូលរួមការប្រកួតនោះទេចុងក្រោយទៅខាងសាពាន់យល់ព្រមអោយចេមៃប្រកួតបន្តទៀត រហូតដល់ចប់កម្មវិធីដោយធ្វើចរិតមាញ័យមាញော့ដូចជាភេទទី3ដោយចំណោព័រមេនីមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀតសូមមេត្តាជួយ subscribe នៅឡា